សម្រុំចិត្តអធិដ្ឋានដើម្បីនឹងទទួលព្រះបន្ទូលជាមួយគ្នាសូមបាទសម្រុំចិត្តជាមួយខ្ញុំសូមទៅសារដំណើរដល់ព្រះដែលជាព្រះវរបិតាគឺជាព្រះដ៏បរិសុទ្ធជាព្រះដែលមានព្រះពរដ៏ពោពេញហើយសេរីល្អអស់កលជានិច្ចយើងខ្ញុំទាំងអស់គ្នាសូមទៅសារដំណើរទ្រង់ដែលទ្រង់ជាប្រភពនៃសេចក្តីស្រឡាញ់ជាប្រភពនៃគ្រប់ទាំងអស់ដែលយើងខ្ញុំទាំងអស់គ្នាអាចនឹងស្វែងរកនៅក្នុងទ្រង់បានទ្រង់ជាប្រភពនៃប្រាជ្ញាទ្រង់ជាប្រភពនៃសេចក្តីអត់ទ្រាំសេចក្តីអត់ធ្មត់ហើយនឹងសេចក្តីដ៏ពោពេញគ្រប់បែបយ៉ាងដែលយើងខ្ញុំទាំងអស់គ្នាត្រូវការឲ្យទ្រង់បានជួយជីវិតយើងខ្ញុំទាំងអស់គ្នាបងប្អូនទាំងអស់ឲ្យបានពោពេញដូចជាព្រះអង្គបានមានបន្ទូលថាចូលឲ្យឯងបានបរិសុទ្ធត្បិតអញបរិសុទ្ធហើយយើងខ្ញុំរស់នៅផែនដីហើយជាស្រីល្អដែលថ្វាយស្រីល្អដល់ព្រះតាមរយៈជីវិតយើងខ្ញុំទាំងអស់គ្នាដែលរស់នៅទាំងការដែលគ្រប់ប្រតិបត្តិទាំងសេចក្តីស្រឡាញ់ទាំងការបម្រើគ្នាទៅវិញទៅមកដូចជាអវយវៈគឺយើងខ្ញុំទាំងអស់គ្នាស្មើភាពនៅចំពោះព្រះអង្គហើយទទួលនៅបាននៅសេចក្តីសង្គ្រោះតាមរយៈទ្រង់តាមរយៈព្រះពុត្រាទ្រង់ហើយនៅថ្ងៃនេះអរព្រគុណទ្រង់សូមព្រះអង្គបានដឹកនាំចិត្តគំនិតវិញ្ញាណយើងខ្ញុំទាំងអស់គ្នាបានទទួលនៅការបំពេញអំពីទ្រង់ទទួលនៅការបើកសម្ដែងអំពីទ្រង់ឲ្យត្រជាវិញ្ញាណរបស់យើងខ្ញុំបានឮឲ្យភ្នែកខាងវិញ្ញាណរបស់យើងខ្ញុំបានឃើញហើយឲ្យចិត្តខាងវិញ្ញាណរបស់យើងខ្ញុំបានទទួលនៅថ្ងៃនេះគឺជាព្រះបន្ទូលរបស់ទ្រង់គុណសូមអធិដ្ឋានទូលសូមនៅព្រះនាមព្រះម្ចាស់យេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គបាទចឹងថ្ងៃនេះខ្ញុំមានព្រះបន្ទូលបាទតកតងនៅក្នុងកូពីបាទចឹងបើកជាមួយគ្នាបងប្អូនបើកទៅក្នុងពេត្រុសខ្សែទី2ជំពូក3ពីខ3ដល់ខ10សូមបងប្អូនម្នាក់បានអានជូនសុខេសូមអានព្រះបន្ទូលជូនពេត្រុសខ្សែទី2ជំពូកខ្សែទី2ជំពូក3ដល់ជំពូក3ខ3ដល់ខ10ដោយដឹងសេចក្តីនេះជាមុនថានៅជាន់ក្រោយនឹងមានមនុស្សចំអកមកដែលគេដើរតាមបញ្ញារបស់គេទាំងចំអកលក់លើថាតើសេចក្តីសន្យាពីព្រះអង្គជាងមកនៅឯណាត្បិតតាំងពីពួកអាយកោដេកលក់ទៅនោះគ្រប់ទាំងអស់នៅតែដដែលដូចជាពីកំណើតលោកីរៀងមកដែរពីព្រោះគេចង់បំផ្លាញថាពីចាស់បុរាណមានផ្ទៃមេឃក៏មានដីដុះចេញពីទឹកហើយនៅក្នុងទឹកផងដោយសារព្រះបន្ទូលនៃព្រះរួចមកលោកីត្រូវទឹកនោះជន់លិចបំផ្លាញទៅតែផ្ទៃមេឃនិងផែនដីនៅជាន់នេះបានបំរុងទុកដល់ថ្ងៃជំនុំជម្រះដោយសារព្រះបន្ទូលនៃព្រះសម្រាប់ឲ្យភ្លើងឆេះវិញហើយបំផ្លាញមនុស្សថ្មិលល្មើសចេញតែពួកស្ងួនភ្ងាអើយកុំឲ្យភ្លេចសេចក្តីមួយនេះឡើយគឺថានៅចំពោះព្រះអម្ចាស់មួយថ្ងៃទុកដូចជា1000ឆ្នាំហើយ1000ឆ្នាំក៏ទុកដូចជាមួយថ្ងៃដែរព្រោះព្រះអម្ចាស់មិនផ្អាកសេចក្តីសន្យារបស់ទ្រង់ដូចជាមានអ្នកខ្លះគិតស្មាននោះទេគឺទ្រង់មានព្រះハរតីអត់ធ្មត់នឹងយើងរាល់គ្នាវិញដោយមិនចង់ឲ្យអ្នកណាមួយវិនាសឡើយគឺចង់ឲ្យមនុស្សទាំងអស់បានប្រែចិត្តវិញរីឯថ្ងៃនៃព្រះអម្ចាស់នោះនឹងមកដូចជាចៅប្លន់នៅថ្ងៃនោះផ្ទៃមេឃនឹងបាត់ទៅដោយសូរក្រំក្រែងឯស្ថិតសពសារពើនឹងរលាយទៅដោយកម្ដៅដ៏ក្រៃលែងហើយផែនដីនឹងការសពសារពើនោះនឹងត្រូវឆេះអស់រលីងទៅអរគុណព្រះអង្គអញ្ចឹងសាខេអរគុណសាខេបានអានជូនបាទអញ្ចឹងនៅក្នុងព្រះគម្ពីរនៅថ្ងៃនេះបានប្រាប់យើងថាហ្នឹងហើយតើសេចក្តីសន្យារបស់ព្រះនៅណាត្បិតនឹងមានមនុស្សជាច្រើនចំអកថាតែព្រះអង្គយាងមកនៅពេលណាជួនកាលព្រះអង្គអាចមិនយាងមកព្រោះថានឹងមកប៉ុន្តែដូចជាមិនឃើញរាប់ពាន់ឆ្នាំហើយបាទសេចក្តីសន្យានៅណាដូចមិនឃើញសោះបាទមានអ្នកជាច្រើនអ្នកដែលចំអកគឺអាចនឹងអ្នកជឿអាចនឹងអ្នកជឿដែលគេមើលស្រាលទៅនឹងសេចក្តីសន្យារបស់ព្រះបាទអញ្ចឹងយើងឃើញនៅក្នុងប្រវត្តិព្រះបន្ទូលរបស់ព្រះបាទព
ប្រវត្តិព្រះបន្ទូលរបស់ព្រះគឺគ្រប់ទាំងសេចក្តីសន្យាបានសម្រេចអត់មានបទណាមួយដែលថាទ្រង់សន្យាឲ្យអត់សម្រេចទេណាបាទអញ្ចឹងនៅក្នុងពាក្យមួយដែលយើងអានមិញថាមួយថ្ងៃប្រៀបដូចជា1000ឆ្នាំហើយ1000ឆ្នាំប្រៀបដូចជាមួយថ្ងៃនៅចំពោះព្រះបាទបងប្អូនយល់ទេកន្លែងនេះបាទហ្នឹងហើយតែយើងបកស្រាយទៅគឺបាទ1000ឆ្នាំបើសិនទ្រង់សន្យាមនុស្សយើងបើយើងសន្យាជាមួយណាម្នាក់អាចជា10 20ឆ្នាំយើងភ្លេចទេបាទយើងអាចភ្លេចបាទមិនបាច់ដល់10 20ឆ្នាំជាងកាលអាចសន្យាហ្នឹងខែក្រោយអាចភ្លេចបាទសួរទៅអាចយើងភ្លេចទៀតតែព្រះទ្រង់សន្យា1000ឆ្នាំទ្រង់ភ្លេចទេអញ្ចឹងបើទ្រង់សន្យាមួយថ្ងៃស្អែកឡើងត្រូវកើតក៏ព្រះអង្គអត់ភ្លេចបើព្រះអង្គសន្យានៅពេលហ្នឹងអាច1000 2000ឆ្នាំក្រោយក៏ដូចជាមួយថ្ងៃសម្រាប់ទ្រង់ពោះបាទទ្រង់សន្យានឹងសម្រេចទោះបីយ៉ាងណាក៏ដោយណាទោះបីជា1000 2000ឆ្នាំ3000ឆ្នាំប៉ុន្តែដូចជាមួយថ្ងៃទេបាទហ្នឹងហើយអញ្ចឹងយើងមើលនៅក្នុងព្រះបន្ទូលដែលយើងអានមិញគឺសូម្បីតែផ្ទៃមេផែនដីគឺព្រះអង្គបង្កើតណាគ្រប់ទាំងការព្រឹត្តិការណ៍ដែលសម្បើមដូចជាផ្ទៃមេផែនដីសមុទ្រគឺសុទ្ធតែស្នាផលរបស់ទ្រង់បាទអញ្ចឹងអស្ចារ្យដែលព្រះអង្គបង្កើតព្រះទឹកណាបើសិនអត់មានពលឺដែលព្រះអង្គបង្កើតមកសូម្បីតែយើងដាំដំណាំគ្រប់បែបយ៉ាងគឺមិនអាចរស់បានហើយមនុស្សក៏មិនអាចរស់បានណាបាទអញ្ចឹងព្រះអាទិត្យមកមុខយើងអាចរាប់ពីប្រយោជន៍អស់ហើយអាចរាប់ពីប្រយោជន៍របស់ពលឺព្រះអាទិត្យអស់ហើយណាមិនអស់ទេបងប្អូនហ្នឹងហើយដំណាំដែលយើងដាំទៅមានផ្លែសុទ្ធតែធ្វើរស្មីសំយោគជាមួយនឹងពលឺទាំងអស់ដើម្បីនឹងបង្កើតផលផ្លែបងប្អូនអាចសាកដាំដំណាំនៅកន្លែងដែលអត់មានពលឺមកមានផ្លែបាទមានមើមទេបាទអត់មានផ្លែអត់មានមើមដោយសារអីវាអត់ដំណាំហ្នឹងវាអត់ធ្វើរស្មីសំយោគជាមួយនឹងពលឺបាទអត់អាចនឹងបង្កើតផលផ្លែបានអញ្ចឹងបានជាអ្វីដែលព្រះអង្គបង្កើតសុទ្ធតែអស្ចារ្យវាយើងបាទក្នុងវិស័យកសិកម្មដែលយើងរៀនទៅគឺព្រះអង្គរៀបចំហ្មងគ្រប់ទាំងអស់គឺមួយសេតបាទគ្រប់បែបយ៉ាងគឺមានប្រយោជន៍ទាំងអស់បាទយើងសឹងតែយើងសិក្សាប្រយោជន៍ទាំងអស់អត់អស់ឲ្យលំអិតអត់អស់បាទហើយដីដែលយើងដាំដំណាំយើងដាំកន្លែងហ្នឹងផ្លែមកលឹកផ្អែមបាទពេលយើងដាំស្វាយទៅចេញដីកន្លែងដដែលដាំស្វាយទៅចេញផ្លែជូរណានឹងថាមានសារធាតុអីខ្លះនៅក្នុងដីម្ដុំនោះបាទដែលយើងអាចដាំទៅកើតជាផ្លែជាផ្កាហើយរសជាតិខុសគ្នាបាទអត់អស់ទេអ្នកប្រាជ្ញសិក្សាទៅអត់អស់អញ្ចឹងអ្វីដែលសម្បើមព្រះអង្គអាចនឹងធ្វើណាអាចនឹងបង្កើតចុះតម្រាំនឹងសេចក្តីសន្យាដែលព្រះអង្គសន្យាណាបាទតើព្រះអង្គមិនអាចសម្រេចលើសទៅទៀតទេបាទអញ្ចឹងព្រះអង្គអត់មានបន្ទូលដោយមនុស្សដែលយើងអាចភ្លេចសេចក្តីសន្យាណាបាទជាមនុស្សព្រះអង្គប្រាប់ថាកុំឲ្យស្បត់កុំឲ្យស្បត់ឲ្យសោះណាហើយតែព្រះអង្គមកឲ្យស្បត់ព្រោះមនុស្សកាលណាស្បត់គឺមនុស្សងំនួតបាទយើងអាចស្បត់ប៉ុន្តែយើងជួនកាលយើងធ្វើអត់បានដោយសម្បត្តិទេព្រះខុសពីយើងបាទកាលណាយើងធ្វើអត់បានដោយសម្បត្តិយើងមានទោសធ្លាក់ជាមានទោសក្នុងបទគម្ពីរបានប្រាប់ថាកុំឲ្យស្បត់ឲ្យសោះណាបាទកាលណាស្បត់ឥឡូវបងប្អូនពាក្យសម្បត្តិរបស់មនុស្សគេតែងបើអ្នកមិនជឿគេតែងយកអ្នកណាជាសាក្សីបាទយកខ្មោចយកព្រះវិសាចយកអរណតាជាសាក្សីអ្នកមិនជឿអញ្ចឹងបានន័យថាមានចៅក្រមរបស់គេជាអ្នកចាំពាក្យចាំមាត់ណាចាំសម្ដីរក្សាសម្ដីណាឲ្យពាក្យសម្បត្តិរបស់យើងរបស់គេណាតែសម្រាប់យើងអ្នកជឿព្រះបើកាលណាយើងស្បត់មានចៅក្រមទេព្រោះចៅក្រមជាញាងកដាលទេបាទប្រកាសណាស់យើងនឹងយកព្រះហើយបើកាលណាទ្រង់ជាព្រះដែលសុចរិតជាញាងកដាលប្រកាសណាស់ព្រះអង្គនឹងដាក់ទោសដែលយើងមិនអាចធ្វើបានតាមសម្បត្តិបាទណាអញ្ចឹងសេចក្តីសន្យារបស់មនុស្សការស្បត់របស់មនុស្សគឺមិនប្រកាសថាយើងអាចបំពេញបានទេបាទតែព្រះទ្រង់អាចនឹងសម្រេចគ្រប់ការទាំងអស់ណាដែលយើងរៀនមិញថា1000ឆ្នាំក៏ដោយក៏ព្រះអង្គនៅតែសម្រេចគ្រប់ការទាំងអស់បាទដូចមួយថ្ងៃអញ្ចឹងព្រះអង្គសន្យា1000ឆ្នាំក្រោយ2000ឆ្នាំក្រោយទៅមួយថ្ងៃអត់ខុសគ្នាគឺត្រូវតែសម្រេចតែសម្រាប់យើង
បាទ1000ឆ្នាំសម្រាប់មនុស្សយូរបាទមិនដល់1000ទេតែ20 30ឆ្នាំយើងមានអារម្មណ៍ថាអូយូរព្រះអង្គសន្យាយូរបាទដឹងប្រមាណតំណមនុស្សបងប្អូន1000ឆ្នាំណាស្លាប់អូព្រះអង្គមានទូលថាព្រះអង្គយើងមកព្រះអង្គជំនុំជម្រះផែនដីចឹង1000ឆ្នាំបាទរៀបសួរហ្នឹងហើយ1000ឆ្នាំប្រមាណតំណមនុស្សទៅតិចព្រះអង្គអត់មកទៅដោយសារយើងអាយុខ្លីដោយសារមនុស្សយើងអាយុនៅក្នុងបទគម្ពីរយ៉ាកុបបានប្រាប់ថាជីវិតមនុស្សយើងដូចជាចំហាយទឹកតែឃើញតែមួយផ្លេតហើយបាត់ទៅយើងមានអារម្មណ៍ថាយើងអាយុចិត្តតែអាយុច្រើនតែពិតអត់ច្រើនទេបាទយើងអាចនឹងឃើញនៅក្នុងស្រុកភូមិរបស់យើងគាត់ចាស់ហើយយើងខានចូលស្រុកតា4-10ឆ្នាំទៅវិញបាត់អស់លីងណាបាទមាននេះស្លាប់នេះស្លាប់អញ្ចឹងបានថាមនុស្សយើងជួនកាលមិនចាំដល់គាត់ចាស់ឃើញគ្នាហ្នឹងស្អែកឡើងឮថាស្លាប់បាត់ណាអាចនឹងលើឈាមអាចនឹងដាច់សរសៃឈាមគូក្បាលណាអាចនឹងដួលអាចនឹងឈឺណាអញ្ចឹងជីវិតមនុស្សយើងដូចជាចំហាយទឹកបាទអញ្ចឹងកាលណាសន្យាថា100ឆ្នាំ50ឆ្នាំយើងមានអារម្មណ៍ថាចង់មកជីវិតទៅយើងណាតែព្រះអង្គសន្យាដល់1000ឆ្នាំតែនៅតែព្រះអង្គសម្រេចតាមសេចក្តីសន្យារបស់ទ្រង់ណាអញ្ចឹងក៏មកយើងដែលជឿព្រះអង្គយើងធ្វើប្រហែសនៅក្នុងជីវិតរស់នៅរបស់យើងគាត់ថាព្រះអង្គយីមិនតាន់ទេមិនតាន់យើងមកទេណាប៉ុន្តែបើព្រះអង្គមិនតាន់យើងមកក៏ដោយចុះបាទតែស្រាប់តែយើងអត់បានខិតខំបំពេញខិតខំក្នុងការដែលបម្រើព្រះស្រាប់តែយើងអស់ជីវិតនៅផែនដីបាទមុនតែព្រះយើងមកហ្នឹងក៏ជាការដែលយើងផ្្លាត់នៅចំពោះព្រះឃើញទេបាទស្រាប់តែនៅស្រាប់តែមានបងប្អូនណាមួយទៅមុនបាទដេកលក់បាត់ទាំងជីវិតគាត់ប្រហែសនៅក្នុងការរស់នៅអត់ទាន់បានបំពេញបាទអត់បានបម្រើព្រះឲ្យពេញបរិបូរណ៍ណាហ្នឹងហើយអញ្ចឹងយើងអានមិញថានៅក្នុងបទគម្ពីរថាព្រះអង្គមានប្រតិយអត់ធ្មត់នឹងយើងជួនកាលព្រះអង្គសន្យាអាយុទៅដើម្បីយើងទាំងអស់គ្នាបានជាប់ទាំងអស់គ្នាហ្នឹងហើយបានបំពេញទាំងអស់គ្នាបាទព្រះអង្គមកឥឡូវបងប្អូនប្រកាសទេថាបងប្អូនម្នាក់បានសង្គ្រោះទាំងអស់បាទប្រកាសទេបាទយើងពេលខ្លះច្រឡោះខ្លះយើងនៅមិនទាន់បំពេញទេណាអញ្ចឹងព្រះអង្គអត់ធ្មត់ព្រះអង្គរងចាំយើងទាំងអស់គ្នាឲ្យបានប្រព្រឹត្តដោយបានបរិសុទ្ធបាទដោយអ្វីដែលព្រះអង្គបង្គាប់